Nis. Kan ya, kan cam. Jadi macam tu asisten mah. Okay. Kan. Asisten. បាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅពេលនេះយើងនឹងធ្វើកិច្ចសម្ភាសពិសេសមួយជាមួយនឹងលោកសំនឹងស៊ីដែលជាប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិដែលលោកទើបតែថ្លែងការជួបក្រុមអ្នកគាំទ្ររបស់លោកនៅក្នុងទីក្រុង Philadelphia នៃរដ្ឋ Pennsylvania បាទជម្រាបសួរលោកសំនឹងស៊ីបាទសួរលោកសារ៉ាដាបាទសុខសប្បាយទេសប្បាយធម្មតាបាទតើក្នុងកលតិសៈនៅពេលដែលបញ្ចប់ការភ្នាល់គ្នារវាងលោកហ៊ុនសែននិងលោកផ្ទាល់តើឥឡូវនេះមានរបត់នៃការភ្នាល់គ្នាថ្មីអីដែរទេបាទលោកហ៊ុនសែនគាត់ដកខ្លួនចេញពីការភ្នាល់នោះទៅហើយពីព្រោះគាត់បដូរលក្ខខណ្ឌនៃការភ្នាល់ដូច្នេះការភ្នាល់នោះវាចាប់ដោយខ្លួនវាទៅហើយបាទបាទប៉ុន្តែនៅក្នុងពេលថ្មីថ្មីនេះលោកហ៊ុនសែនបានគំរាមនៅក្នុងការរឹបអូសទ្រព្យសម្បត្តិរបស់អេដាមផ្ទាល់ក៏ដូចជាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិមួយចំនួនថាតើក្នុងនាមអេដាមជាប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិតើអេដាមហ៊ានភ្នាល់ជាមួយលោកហ៊ុនសែនទេថាតើពេលនេះគាត់ហ៊ានរឹបអូសផ្ទះរបស់អេដាមទេឬក៏យ៉ាងណាដែរអេដាមខ្ញុំអត់ខ្វល់ពីការគាត់ចង់រឹបអូសផ្ទះសម្បែងបន្តិចបន្តួចរបស់ខ្ញុំនៅប្រទេសកម្ពុជាអ្វីដែលខ្ញុំខ្វល់អ្វីដែលខ្ញុំបារម្ភគឺតឡាការគាត់បំរើពួកអ្នកមានអំណាចអ្នកមានលុយដើររឹបអូសដីធ្លីផ្ទះសម្បែងប្រជាពលរដ្ឋបាទប្រជាពលរដ្ឋបាត់បង់ទ្រព្យសម្បត្តិរបស់ពួកលោកយ៉ាងច្រើនដោយសាររបបលោកហ៊ុនសែននេះទៅរឹបអូសដីធ្លីផ្ទះសម្បែងទ្រព្យសម្បត្តិប្រជាពលរដ្ឋក្រីក្រប្រជាពលរដ្ឋទន់ខ្សោយនឹងហើយជាកង្វល់របស់ខ្ញុំយើងត្រូវតែបញ្ចប់របបប្រជាការនឹងកុំឲ្យប្រជាពលរដ្ឋរងគ្រោះដោយសពថ្ងៃទៀតបាទអាដាមដូចអាដាមនឹងស្រាប់ហើយថារបបលោកហ៊ុនសែនសប្ដងគឺមានការខិតងាកទៅចាប់ដៃជាមួយនឹងប្រទេសចិនខ្លាំងមានយ៉ាងស្អិតរមួតថែមទៀតនឹងសន្យាថាគ្រប់គ្រងគ្នាទៅវិញទៅមកជានិរន្តរ៍ថែមទៅទៀតតើសម្រាប់អាដាមដែលជាដូចថាថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិដែលនឹងថាតើអាដាមមានគម្រោងក្នុងការងាកទៅរកប្រទេសចិនជំរុញឲ្យប្រទេសចិនអន្តរាគមន៍ឲ្យមានការស្ដារប្រជាធិបតេយ្យឡើងវិញដោយអាដាមដោយធ្លាប់តែតែងជំរុញឲ្យប្រទេសលោកខាងលិចក្នុងការស្ដារប្រជាធិបតេយ្យស្ដារគណៈបក្សសង្គ្រោះជាតិនិងអនុញ្ញាតឲ្យមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិនឹងអាចធ្វើនយោបាយឡើងវិញដែរទេអាដាមយើងសង្ឃឹមតិចណាពីព្រោះយើងចង់ចាំកាលពីរបបប៉ុលពតចិនគ្រប់គ្រងប៉ុលពតពេញទំហឹងប៉ុលពតកាប់សម្លាប់ប្រជារាស្ត្រខ្មែរគឺចិនអ្នកគ្រប់គ្រងហើយអត់មានតារាគ្រប់គ្រងក្រៅពីចិនទេពីព្រោះប៉ុលពតជាឃាតករជាមនុស្សដែលគេមិនអាចរាប់អានបានហើយមានតែចិននៅតែរាប់អានប៉ុលពតហើយហ៊ុនសែនក៏អញ្ចឹងដែរហ៊ុនសែនជាជនប្រាច់ការជាអ្នកសម្លាប់រាជប្រជាធិបតេយ្យធ្វើបាបប្រជារាស្ត្រលោកសេរីប្រទេសដែលកាត់រាជប្រជាធិបតេយ្យពិតប្រាកដគេអត់ចូលចិត្តហ៊ុនសែនទេគេកាត់កាល់ហ៊ុនសែនគេដាក់ទណ្ឌកម្មលើរបបហ៊ុនសែនហើយមានតែចិនទេដែលគ្រប់គ្រងមនុស្សដោយហ៊ុនសែនបាទដូច្នេះយើងបារម្ភតែយើងជឿជាក់ថាថ្ងៃណាមួយចិនភ្ញាក់ខ្លួនឈប់គ្រប់គ្រងហ៊ុនសែនដោយចិនភ្ញាក់ខ្លួនឈប់គ្រប់គ្រងប៉ុលពតអញ្ចឹងដែរក៏ប៉ុន្តែកាលពីប្រមាណឆ្នាំកន្លងទៅអាដាមធ្លាប់ទៅជំរុញឲ្យប្រទេសចិនក្នុងការជួយគ្រប់គ្រងដល់គណៈបក្សសង្គ្រោះជាតិអីដែរហើយក៏បានរិះគន់ខ្លះដែរដល់ប្រទេសលោកខាងលិចខ្លះដែរតើបញ្ហានេះអាដាមមានការបកស្រាយយ៉ាងណាអាដាមវាស្ថានភាពវាប្រែប្រួលនយោបាយប្រទេសនីមួយៗប្រែប្រួលដូចជាប្រទេសវៀតណាមធ្លាប់ធ្វើសង្គ្រាមប្រឆាំងសហរដ្ឋអាមេរិកឥឡូវនេះប្រទេសវៀតណាមនឹងគឺជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកទេវៀតណាមនឹងគឺចង់ឲ្យសហរដ្ឋអាមេរិកនឹងមកជួយធ្វើអន្តរាគមន៍នៅទ្វីបអាស៊ីភាគអាគ្នេយ៍យើងដើម្បីជួយទប់ទល់ពីប្រទេសចិនដែលមាននយោបាយវៀតទីអញ្ចឹងយើងឃើញថាតាមកលតិសៈជួនកាលសត្រូវខ្លាយទៅជាមិត្តខ្លាយទៅជាសត្រូវដោយវៀតណាមហើយអាមេរិកនឹងហើយករណីដល់តែទៀតគឺមានក៏អាចមានអញ្ចឹងដែរប៉ុន្តែលើកនេះគឺថាអាដាមបដិសេធទាំងស្រុងហ្មងឬក៏យ៉ាងម៉េចដែរអាចមានក្នុងការតំណាក់តំណងទៅរកប្រទេសចិនឬក៏ប្រទេសវៀតណាមអីដោយកាលពីមុនដែរទេអាដាមអាស្រ័យប្រទេសណាគេគ្រប់ផលប្រយោជន៍ប្រទេសកម្ពុជាយើងនឹងរាប់អានគេតែយើងអត់មានចាត់ប្រទេសណាជាសត្រូវទេយើងចាត់ទុកថាប្រទេសជុំវិញយើងគឺត្រូវជាមិត្តរបស់យើងប៉ុន្តែយើងសូមឲ្យគេនឹងគ្រប់ផលប្រយោជន៍ប្រទេសជាតិយើងផង
អដាមពាក់ព័ន្ធទៅនឹងការជំរុញឲ្យអន្តរជាតិដាក់សម្ពាធដល់ប្រទេសកម្ពុជាឲ្យគោរពលទ្ធិប្រជាធិបតេយ្យស្ដារគណៈបក្សសង្គ្រោះជាតិឲ្យឡើងវិញហ្នឹងតើរហូតមកទល់ពេលនេះក្រៅពីការបោះពួយក្នុងការដកប្រព័ន្ធ EBA និង GSP ពីសហរដ្ឋអាមេរិកទៅដល់ប្រទេសកម្ពុជាពាក់ព័ន្ធបញ្ហានេះតើមានអ្វីលើសពីនេះទៀតអដាមអាចប្រាប់បានអាដាមបាទមិនមែនខ្ញុំឬគណៈបកសង្គ្រោះជាតិជាអ្នកជំរុញទេគឺអន្តរជាតិខ្លួនគេយល់ថាទួលនីតិរបស់គេឥទ្ធិពលរបស់គេគឺត្រូវតែជំរុញឲ្យហ៊ុនសែនគោរពគោលការណ៍នីតិវិធីប្រជាធិបតេយ្យឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាឲ្យលោកហ៊ុនសែនបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញនេះជាជំហរទាំងសហភាពអឺរ៉ុបទាំងសហរដ្ឋអាមេរិកហើយប្រទេសឬក្រុមប្រទេសទាំងពីរហ្នឹងគឺគេបានចាប់ផ្ដើមដាក់ទណ្ឌកម្មហើយទណ្ឌកម្មចាប់ផ្ដើមមុនគេទណ្ឌកម្មលើបុគ្គលគឺគេមិនផ្ដល់ទិដ្ឋាការគេមិនផ្ដល់វីសាគេមិនអោយសិទ្ធិអនុញ្ញាតទៅជន់ដីគេហើយគេឈានទៅស៊ើបអង្កេតដើម្បីប្រម៉ាយប្រវល់របអស់ទ្រព្យសម្បត្តិពួកជនប្រាច់ការដែលបានលួចជាតិហើយយកលុយដែលលួចជាតិនោះយកទៅតម្កល់នៅស្រុកគេដូច្នេះគេអាចនឹងរឹបអូសទ្រព្យសម្បត្តិទាំងនោះអាចយកមកប្រគល់សងប្រជារាស្ត្រខ្មែរថ្ងៃណាមួយដែលប្រទេសយើងមានលទ្ធិប្រជាធិបតេយ្យហើយទណ្ឌកម្មផ្សេងទៀតគឺមានទណ្ឌកម្មពាណិជ្ជកម្មទណ្ឌកម្មសេដ្ឋកិច្ចទណ្ឌកម្មហិរញ្ញវត្ថុអញ្ចឹងហើយបើយើងត្រូវតែបញ្ជាទណ្ឌកម្មទាំងអស់ហ្នឹងដើម្បីបញ្ជាទណ្ឌកម្មទាំងអស់ហ្នឹងយើងត្រូវតែបដូររបបនៅប្រទេសកម្ពុជាកុំឲ្យលោកហ៊ុនសែនដឹកនាំប្រទេសទៀតបើសិនបើសហគមន៍អន្តរជាតិដកប្រព័ន្ធអនុគ្រោះពន្ធទាំងឡាយពីកម្ពុជាមែនវានឹងប៉ះពាល់ធ្ងន់ធ្ងរណាស់ដល់ការងាររបស់ប្រជាពលរដ្ឋខ្មែរហើយនឹងកម្មករពលករខ្មែរនៅក្នុងប្រទេសកម្ពុជាហ្នឹងតើអេដាមដូចថាគ្រប់គ្រងទេឲ្យមានការដកទាំងអស់នេះហើយដែលអេដាមដឹងហើយថាវានឹងប៉ះពាល់ដល់ផលប្រយោជន៍របស់កម្មករនៅទីនោះហ្នឹងបាទខ្ញុំចង់បញ្ជាយើងត្រូវតែបញ្ជាតើដើម្បីបញ្ជាត្រូវតែហ៊ុនសែនដោះលែងលោកកឹមសុខាឥឡូវសូមឲ្យប្រជារាស្ត្រខ្មែរសួរទៅហ៊ុនសែនថាតោះអីរឿងអីមិនព្រមដោះលែងលោកកឹមសុខាបើនៅតែចាប់លោកកឹមសុខាយកទៅឃុំឃាំងអានឹងទណ្ឌកម្មមកដល់ហើយអន្តរជាតិក៏ទាមទារឲ្យបើកផ្លូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញឥឡូវសួរហ៊ុនសែនតោះអីរឿងអីហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិរំលាយលើគោកគ្មានមូលហេតុត្រឹមត្រូវសោះដែលអន្តរជាតិគេយល់អញ្ចឹងហើយបានគេជំរុញឲ្យហ៊ុនសែនបើកផ្លូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញអញ្ចឹងបើយើងចង់បញ្ជាទណ្ឌកម្មអន្តរជាតិនោះយើងត្រូវតែជំរុញឲ្យហ៊ុនសែនដោះលែងលោកកឹមសុខាឲ្យលោកហ៊ុនសែនបើកផ្លូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញបើហ៊ុនសែននៅតែមិនព្រមប្រជារាស្ត្រខ្មែរត្រូវតែរួបរមគ្នាជាធ្លុងមួយដើម្បីទម្លាក់ហ៊ុនសែនបាទអេដាមតើរហូតមកទល់ពេលនេះថាតើទោះបីជាលោកកឹមសុខាកំពុងស្ថិតនៅក្នុងការឃុំឃាំងក្នុងផ្ទះហើយដូចថាលោកហ៊ុនសែនរបបលោកហ៊ុនសែនហ្នឹងគឺព្យាយាមផាត់អេដាមពីសៃវានយោបាយគឺទុកឲ្យអេដាមហ្នឹងនៅខាងក្រៅប្រទេសដូច្នេះថាតើនៅពេលនេះអេដាមសង្ឃឹមទេថាលោកហ៊ុនសែននឹងបើកភ្លើងខៀវឬក៏បើកច្រកណាមួយឲ្យអេដាមវិលត្រឡប់ទៅកម្ពុជាវិញឬក៏អេដាមវិលត្រឡប់ទៅកម្ពុជាវិញដោយមិនចាំបាច់ភ្លើងខៀវឬក៏ភ្លើងបៃតងឯណាហ្នឹងអេដាមអ្វីអ្វីវាមានទីបញ្ចប់របស់វាជាពិសេសទង្វើអាក្រក់ជាពិសេសជនប្រាច់ការយើងឃើញហើយបាត់ពិសោធន៍ក្នុងពិភពលោកគ្មានជនប្រាច់ការណាក្រាញអំណាចបានជារៀងរហូតទេវាមានទីបញ្ចប់របស់វាហើយយើងឃើញរបបប្រាច់ការដួលរលំម្ដងមួយម្ដងមួយក្នុងពិភពលោកហើយឥឡូវឃើញហ៊ុនសែនធ្វើខុសច្រើនណាស់ហ៊ុនសែនគាត់ជួយសត្រូវគាត់ធ្វើឲ្យប្រទេសជិតខាងមួយចំនួនគេមិនពេញចិត្តរបៀបដែលគាត់ទៅអែបជាមួយប្រទេសចិនប៉ះពាល់ដល់សន្តិសុខប្រទេសជិតខាងទាំងនោះហើយប្រទេសជិតខាងទាំងនោះគេច្បាស់ជាប្រតិកម្មហើយពីព្រោះគេមិនបណ្ដោយឲ្យហ៊ុនសែនប៉ះពាល់សន្តិសុខរបស់គេទេហើយវិជាធិរខ្មែរមានការឈឺចាប់កាន់តែខ្លាំងឡើងដោយសារថាហ៊ុនសែនគាត់គ្រួសារនិយមគាត់លើកតែកូនចៅគាត់ផលប្រយោជន៍ក្រុមគ្រួសារគាត់ហើយសូម្បីតែក្នុងជួរគណៈបកប្រជាជនក៏មានមនុស្សដែលមិនសប្បាយចិត្តពីហ៊ុនសែនច្រើនដែរនឹងមានការតវ៉ាពីផ្ទៃក្នុងមានប្រេះស្រាំមានប្រតិកម្មពីជួរក្នុងជួរគណៈបកប្រជាជនហើយខ្ញុំក៏បានអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធបន្តិចទៀតនេះពេលខ្ញុំវិលត្រឡប់ទៅប្រទេសកម្ពុជាវិញសូមកុំឲ្យកងកម្លាំងប្រដាប់អាវុធការពារជនប្រជាឲ្យបានមកការពារប្រជារាស្ត្រវិញអេដាមចាប់តាំងពីលោកកឹមសុខាត្រូវបានដាក់ឲ្យឃុំឃាំងនៅក្នុងផ្ទះដូច្នេះតើអេដាមទាំងពីរមានដែរបានតាក់ទងប្រស្រ័យតាក់ទងគ្នាដែរបាននិយាយជាមួយគ្នាឬក៏អីយ៉ាងណាដែរទេអេដាមបាទ
មិនបានទេពីព្រោះសូម្បីតែអង្គការសហប្រជាជាតិរដ្ឋមន្ត្រីមកពីប្រទេសជាមិត្តអង្គការសង្គមស៊ីវិលអីគេមិនអោយតាក់ទងជាមួយលោកកឹមសុខាទេពីព្រោះថាលោកកឹមសុខាគឺស្ថិតនៅក្នុងកណ្ដាប់ដៃគេលោកកឹមសុខាជាចំណាប់ខ្មាំងរបស់គេតែទោះជាខ្ញុំមិនបានជួបលោកកឹមសុខាយ៉ាងណាក៏ដោយតែខ្ញុំយល់ចិត្តលោកកឹមសុខាហើយលោកកឹមសុខាក៏យល់ចិត្តខ្ញុំដែរអាដាមសុំកាត់អាដាមតិចថាកន្លងមកដូចថាមេធាវីរបស់អាដាមកឹមសុខាតែងតែលើកឡើងថាសកម្មភាពរបស់អាដាមនៅក្រៅប្រទេសហ្នឹងគឺអត់ទទួលស្គាល់ទេក្នុងការបង្កើតចលនាក្តីការបង្កើតCNRPO CNRPA អីហ្នឹងក្តីតើហេតុអីបានជានៅពេលនេះអាដាមមិនព្រមតាក់ទងលោកកឹមសុខាតាមរយៈមេធាវីលោកកឹមសុខាតែម្ដងទេអាដាមពីព្រោះនៅស្រុកខ្មែរម្នាក់គឺទទួលសម្ពាធបើលោកកឹមសុខាគាត់ទទួលសម្ពាធហើយអ្នកដែលនៅជុំវិញគាត់ក៏ទទួលសម្ពាធដែរហើយខ្ញុំជឿជាក់ថានឹងមានការដោះលែងលោកកឹមសុខាក្នុងពេលឆាប់ៗនេះពីព្រោះអន្តរជាតិគេតម្រូវឲ្យហ៊ុនសែនដោះលែងលោកកឹមសុខាហើយហ៊ុនសែនមិនអាចគេចផុតពីសម្ពាធអន្តរជាតិនេះទេបើគាត់ចង់គេចផុតគាត់ត្រូវតែដោះលែងលោកកឹមសុខាគាត់មានជំនឿប៉ុណ្ណាដែរក្នុងការដោះលែងលោកកឹមសុខាក្នុងពេលឆាប់ឆាប់មានជំនឿច្រើនមានជំនឿធំធេងមែនទែនតែដល់អាចមានសញ្ញាអីមួយក្រោយនោះដែរទៀតខ្ញុំដឹងថាមិនអាចទុកអញ្ចឹងកើតទេពីព្រោះថាបើលោកកឹមសុខាមានទោសកំហុសមែនវាក៏មិនកាត់ទោសលោកកឹមសុខានេះមិនព្រមកាត់ទោសលោកកឹមសុខារកសាក់សីអត់បានរកភ័ស្តុតាងអត់បានដូចតែមិនអាចទុកលោកកឹមសុខាឃុំឃាំងនៅក្នុងផ្ទះគាត់ទេអញ្ចឹងអ្វីដែលហ៊ុនសែនធ្វើនេះហ៊ុនសែនមិនអាចបន្តធ្វើជារៀងរហូតបានទេត្រូវតែមានទីបញ្ចប់របស់វាអាដាមគណៈលោកកឹមសុខាកំពុងតែនៅក្នុងការឃុំឃាំងដូចតែដែលខ្ញុំសួរដដែលនេះគឺថាមានឥឡូវនេះហាក់បីដូចជាមានចរន្តមួយគឺមានហាក់បីដូចជាមានការ friction គេហៅថាមានការរង្គោះរង្គើផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិដែលក្រុមអ្នកគ្រប់គ្រងលោកកឹមសុខាហើយនិងក្រុមអ្នកគ្រប់គ្រងអាដាមផ្ទាល់ហាក់បីដូចជាមានទំនាស់ពាក្យសម្ដីឬក៏ភាពចម្រូងចម្រាសគ្នាហើយអ្នកខ្លះហ្នឹងក៏បានចេញវាយគ្នាតាមបណ្ដាញសង្គម Facebook អីតទៅទៀតហើយរិះគន់គ្នាទៅវិញទៅមកសាច់ទឹកដាក់គ្នាទៅវិញទៅមកក្នុងនាមអាដាមជាដូចថាជាអាណាព្យាបាលផងដែលជាមេដឹកនាំផងតើអាដាមមានផែនការឬក៏យុទ្ធសាស្ត្រយ៉ាងណាក្នុងការបង្រួមអ្នកទាំងអស់នឹងឲ្យវិលទៅរកធ្លុងមួយនៃការសាមគ្គីភាពនឹងការរួបរមរវាងគណៈបកសង្គ្រោះជាតិផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិឲ្យរឹងមាំថែមទៀតហ្នឹងអាដាមបាទខ្ញុំមិនចាប់អារម្មណ៍រឿងកំពេចកពុករឿងបុគ្គលកំពេចកពុកគេយកទៅបំផោគេវាយប្រហារគ្នាខ្ញុំមិនចាប់អារម្មណ៍ទេអ្វីដែលខ្ញុំចាប់អារម្មណ៍គឺជំហរពិតប្រាកដរបស់លោកកឹមសុខាហើយខ្ញុំជឿថាបើលោកកឹមសុខាគាត់មានគំនិតបែកពីសំរងស៊ីមែនណាគាត់ប្រាប់ទៅហ៊ុនសែនបន្តិចទៅហ៊ុនសែនដោះលែងគាត់ភ្លាមប្រាប់ទៅហ៊ុនសែនបន្តិចទៅហ៊ុនសែននឹងយកសម្លេងគាត់ទៅបំផោយកទៅផ្សព្វផ្សាយថាកឹមសុខាបែកពីសំរងស៊ីមែនហើយតែដោយសារតែកឹមសុខាគាត់មានចំហររឹងមាំហើយគាត់មិនព្រមបែកពីសំរងស៊ីបានហ៊ុនសែននៅតែខំខាំងខាំងគាត់មិនព្រមដោះលែងគាត់នឹងហើយដែលជាចំណុចសំខាន់ចំណុចសំខាន់គឺយើងត្រូវតែរួបរួមគ្នាមិនមែនតែក្នុងជួរគណៈបកសង្គ្រោះជាតិទេគណៈបកទាំងអស់ក្នុងនោះមានគណៈបកកាន់អំណាចផងដែរដើម្បីតម្រូវឲ្យហ៊ុនសែនគាត់ចេះកែខ្លួនតែបើគាត់មិនព្រមកែខ្លួនយើងត្រូវតែដកគាត់ពីតំណែងដើម្បីបញ្ជាកម្ពុជាពីទណ្ឌកម្មអន្តរជាតិខ្ញុំជឿថាផលប្រយោជន៍ប្រទេសជាតិយើងគឺត្រូវតែដកហ៊ុនសែនចេញពីតំណែងអាដាមតែងតែគំរាមថាត្រូវតែចូលប្រទេសហើយចាប់លោកហ៊ុនសែនយកទៅកាត់ទោសតើគុំម្ដងនេះនៅដដែលទេអាដាមឬក៏ផ្លាស់ប្ដូរហើយមែនខ្ញុំអ្នកចាប់ទេគឺប្រជារាស្ត្រខ្មែរព្រោះហ៊ុនសែនធ្វើបាបប្រជារាស្ត្រខ្មែរយូរហើយរាប់សិបឆ្នាំហើយប្រជារាស្ត្រខ្មែរឈឺចាប់កាន់តែខ្លាំងឡើងខ្លាំងឡើងហ៊ុនសែនពួកបកពួកគាត់ទៅយកដីរាសហើយប្រជារាសតវ៉ាបាញ់សម្លាប់ប្រជារាសចាប់គេចាប់ឯងដាក់គុកដូច្នេះប្រជារាសខ្មែរមានការឈឺចាប់ហ่าប្រជារាសខ្មែររងចាំតែឱកាសណាមួយដើម្បីរើបម្រាស់ហ្នឹងគឺយើងត្រូវបញ្ចប់របបហ៊ុនសែនហើយបញ្ចប់របបហ៊ុនសែនបើហ៊ុនសែនគាត់មិនព្រមចុះឬត្រូវទៅទាញគាត់ទម្លាក់មិនមែនខ្ញុំសំរងស៊ីធ្វើអីកើតទេម្នាក់ឯងទោះតែមានប្រជារាសអញ្ចឹងបានយើងត្រូវតែរំពឹងលើកម្លាំងប្រជារាសហើយកម្លាំងកងកម្លាំងប្រដាប់អាវុធផងកងកម្លាំងប្រដាប់អាវុធមិនត្រូវការពីហ៊ុនសែនជាជនប្រជាតែត្រូវតែការពារប្រជារាស្ត្រពេលប្រជារាស្ត្រមានការគ្រប់គ្រងពីកងកម្លាំងប្រវត្តិដូច្នេះប្រជារាស្ត្រនិងកងកម្លាំងប្រវត្តិទៅចាប់ហ៊ុនសែនដើម្បីទម្លាក់ហ៊ុនសែនពីតំណែងមិនមែនខ្ញុំសំរងស៊ីទេតើតែជំហរប្រជារាស្ត្រហើយក៏ជំហរមតិភាគច្រើនលើលុបនៅប្រទេសកម្ពុជាក្នុងនោះមានតែកងកម្លាំងប្រដាប់អាវុធផងដែរបានយើងបញ្ចប់របបហ៊ុនសែនបាន
អាដាមថាមានប្រសាសន៍ថានឹងចូលទៅប្រទេសកម្ពុជានៅក្នុងឆ្នាំ2019នេះតើអាដាមអាចប្រាប់ពេលវេលាជាក់លាក់អីបានទេថាតើទៅពេលណាឲ្យប្រកាសហើយថាតើទៅវិញទៅតាមច្រកណាដែរអាដាមយើងបំណងរបស់យើងមិនមែនគ្រាន់តែទៅឲ្យបានតែទៅទេណាយើងទៅដើម្បីសម្រេចគោលដៅរបស់យើងយើងទៅដើម្បីបញ្ចប់របបហ៊ុនសែនដើម្បីបញ្ចប់របបហ៊ុនសែនយើងត្រូវតែរៀបចំយើងមិនទៅឆៅទៅដោយមិនមានការរៀបចំទេដូច្នេះការរៀបចំនោះវាទាមទារឲ្យយើងចាត់វិធានការឲ្យយើងនឹងមានបណ្ដាញឲ្យយើងនឹងមានអ្នកគ្រប់គ្រងឲ្យយើងនឹងមានការជំនាញពីកងកម្លាំងប្រដាប់អាវុធអីការងារនឹងជាយុទ្ធសាស្ត្រដែលយើងត្រូវតែរៀបចំឲ្យបានត្រឹមត្រូវអនុវត្តឲ្យបានត្រឹមត្រូវហើយយើងក៏មិនអាចលាតត្រដាងឲ្យគេដឹងឮទាំងអស់ដែរដូច្នេះវាខូចខាតអ្វីដែលយើងចង់ធ្វើនឹងមិនទាន់ធ្វើអីបានផងបើយើងនិយាយមុនវាខូចការទាំងអស់ប៉ុន្តែអាដាមក្រុងទៅនឹងទៅក្នុងឆ្នាំ2019នឹងតែម្ដងឬក៏រហូតដល់ឆ្នាំ2020អត់ទេទៅដើម្បីទៅស្អែកក៏បានទៅមួយខែទៀតក៏បានពីរខែបីខែទៀតក៏បានអាស្រ័យលើទីមួយឲ្យទណ្ឌកម្មអន្តរជាតិបើថាហ៊ុនសែនមិនព្រមកែខ្លួនទណ្ឌកម្មអន្តរជាតិមកដល់ពេលនឹងមានការឆាវឡាវពជារាជច្បាស់ជាក្តៅក្រហាយមិនមែនក្តៅក្រហាយពីអន្តរជាតិទេក្តៅក្រហាយពីហ៊ុនសែនពីព្រោះហ៊ុនសែនហ្នឹងដាក់នាំគ្រោះថ្នាក់មកដល់ប្រទេសកម្ពុជាដោយសារទង្វើអាក្រក់របស់គាត់អញ្ចឹងហើយបានយើងត្រូវតែធ្វើម៉េចបំផុសទឹកចិត្តប្រជាពលរដ្ឋថាពេលវេលាមកដល់ហើយត្រូវតែងើបឈរដើម្បីបដូររបបហ៊ុនសែនចេញពេលហ្នឹងបានខ្ញុំទៅដើម្បីទៅជួយលើកទឹកចិត្តប្រជាពលរដ្ឋហើយទៅរៀបចំការផ្លាស់ប្ដូររបបហ៊ុនសែនចេញបាទតាក់ទងជាមួយនឹងការត្រឡប់ទៅប្រទេសកម្ពុជាវិញដោយខ្ញុំបានលើកប្រសាសន៍របស់អាយឡងអេជាអៀងតាក់ទងជាមួយនឹងគណៈកម្មការមួយដែលមានអនុគណៈកម្មការ6ដែលនឹងត្រូវប្រជុំបូកសរុបការងារនៅថ្ងៃទី30ខែមេសាហ្នឹងអញ្ចឹងបើសិនជាអនុគណៈកម្មការទាំង6នឹងសរុបការងារទៅនឹងថាអាយដាមហ្នឹងមិនគួរនឹងទៅអញ្ជើញត្រឡប់ទៅក្នុងប្រទេសកម្ពុជាវិញទេតែក្នុងឆន្ទៈរបស់អាយដាមផ្ទាល់តើនឹងតែទៅតែទៅក្នុងឆ្នាំ2019នឹងធ្វើក៏យើងមិនអាចសន្និដ្ឋានស្មានអញ្ចេះស្មានអញ្ចោះទេយើងចាំមើលលទ្ធផលនៃការសិក្សាការរៀបចំជាក់ស្ដែងវាទៅជាយ៉ាងម៉េចប្រព័ន្ធស្ថានភាពប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃមានការប្រែប្រួលណាទាំងក្នុងប្រទេសទាំងក្រៅប្រទេសដូច្នេះរឿងនេះមិនមែនរឿងទោះទាយតែទេជារឿងតាមដានវាស់វែងស្ថានភាពវាយតម្លៃប៉ុន្តែលើកនេះហេតុអីបានជាត្រូវការលុយដល់ទៅ30ម៉ឺនក្នុងការធ្វើដំណើរទៅកម្ពុជាវិញខុសពីលើកមុនហ្នឹងឯងអត់ទេមិនមែន30ម៉ឺននឹងគ្រាន់ទេលើសពីនឹងទៅទៀតហើយប្រភពនឹងចូលមកនឹងយើងវាស់វែងអត់បានទេគឺទឹកចិត្តប្រជារាស្ត្រឥឡូវបានប្រមាណហើយអំជាក់លាក់มันសំខាន់នឹងរឿងបានប្រមាណទេយើងសំខាន់នៅបណ្ដាញយើងកម្លាំងយើងនៅក្នុងស្រុកបើប្រជារាស្ត្រលោកងើបហើយលោកខ្ចប់បាយលោកខ្ចប់អីខ្លួនលោកដាត់ធ្វើដំណើរអីខ្លួនលោកមានបណ្ដាញលោកមានអ្នកគ្រប់គ្រងរបស់លោកអញ្ចឹងហើយនេះជាតែលុយនឹងចាត់ចែងឲ្យមានដំណាភាពយ៉ាងម៉េចមានក្រុមគណៈកម្មការដូចខ្ញុំនិយាយអញ្ចឹងគណៈកម្មការនេះរៀបចំមាតុភូមិនិវត្តរបស់ខ្ញុំគឺមានអនុគណៈកម្មការទាំង6ពីព្រោះរឿងនេះមិនមែនរឿងបុគ្គលសំរងស៊ីផ្ទាល់ទេសំរងស៊ីក៏មិនមានលទ្ធភាពតាមដានស្ថានភាពរៀបចំការងារនឹងឲ្យបានគ្រប់ជ្រុងជ្រោយដែរអ្វីយើងត្រូវធ្វើតាមរបៀបវិជ្ជាជីវៈតែមានអ្នកជំនាញជួយបើសិនជាអាយដាមអត់ទៅវិញតើលុយនឹងបុគ្គលឲ្យម្ចាស់ដើមវិញទេយើងក៏បានគិតដល់រឿងកប៉ិចកប៉ុកណារឿងលុយកាក់កប៉ិចកប៉ុកអ្វីដែលសំខាន់គឺសង្គ្រោះជាតិយើងដោយដកហ៊ុនសែនចេញពីតំណែងចឹងអរគុណបាទអរគុណច្រើនអាយដាមបាទជម្រាបលាអាយដាមបាទសូមជម្រាបសួរប្រិមិត្តរបស់ KATV Online ទាំងឡាយថានេះគឺជាកិច្ចសម្ភាសន៍ដ៏ពិសេសមួយរបស់បាទរដ្ឋាភិបាលសាព័ត៌មានកម្ពុជាដែលនេះរួមជាមួយសូមអរគុណលោកអ្នកដែលបានតាមដានទស្សនាកម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily ក្រោយពីមានកិច្ចសម្ភាសបន្ទាប់ពីមានកិច្ចសម្ភាសជាមួយនឹងលោកសំរងស៊ីប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិបាទសូមខ្ញុំបាទតាំងសារ៉ាដាសូមអរគុណនិងសូមជម្រាបលា